អញ្ញាតគម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសាញយុទ្ធហើយបាទសម្លេងនៃអត្ថបទដកស្រង់មកខ្លីៗចំណុចទី នឹងយករូបនាងទៅនៅជាមួយបាទប្រិមិត្តនេះគឺតាក់ទើនឹងករណីភញផលដែលយុវតីម្នាក់ត្រូវបានជន់រងគ្រោះដែលរងការបាញ់ប្រហារនៅឯខេត្តបាត់ដំបងឯណោះដោយសារតែស្នេហាត្រីកោណឥឡូវនេះឃើញថាប្អូនស្រីបានមកជួបហើយនឹងរៀបរាប់ដំណើរដែលប្រឡងចូលសន្ធិទៅណាបាទទៀតយើងមកតាមដានមើលថាតើយ៉ាងណាអត្តបទទី2ទឹកចិត្តល្អប្រពៃណាថ្ងៃប្រឡងបាក់ឌុប ព្រះចៅអតិកាវត្តព្រៃឆ្លាក់ឯខេត្តស្វាយរៀងចាក់ឆ្លារៀបចំអាហារ3ថ្ងៃជាប់គ្នាដល់បេតិកជនមកប្រឡងប៉ិជាទឹកចិត្តបាទដៃជគុណអរប្រពៃមែនតើបានជួយបាទទៅដល់អសាសានុសិស្សនេះមកប្រឡងណាមានអីបរិភោគកំឡុងស្មារតីក្នុងការប្រឡងទទួលយកសញ្ញាបត្របាទប៉ិជាគូអតិសារនៅទឹកចិត្តបដាជគុណបានចង់ប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅ ព្រះសម្បល់វិញ្ញាណខណ្ឌជនរងគ្រោះចូលសន្ធិទ្ធជួបតីម្នាក់នាំពាក្យផ្ដាំផ្ញើទៅកាន់ឪពុកម្ដាយនិងប្រពន្ធរបស់ខ្លួនបានមិនធ្វើតាមនោះទេនឹងយករូបនាងទៅនៅជាមួយខាត់បាត់ដំបងមានករណីផ្ទុះអាវុធមួយបានកើតឡើងកណ្ដាលក្រុងបាត់ដំបងពេលវេលាយប់ទៀតភ្លឺថ្ងៃទី8ខែធ្នូឆ្នាំ2022បណ្ដាលឲ្យបរិមាណអ្នកឈ្មោះថារឿនសំរងអាយុ31ឆ្នាំនៅភូមិកន្ទួតសង្កាត់ដល់ដូនទៀវក្រុងបាត់ដំបង ត្រូវរបួសចំនួន2គ្រាប់បានស្លាប់នៅពេលបញ្ជូនទៅដល់មន្ទីរពេទ្យចំពោះករណីដែលកំពុងតែកក្រើកនៅលើបណ្ដាញសង្គម Facebook ដែលបានកើតឡើងរវាងទំនាស់របស់ជនរងគ្រោះជាមួយនឹងខ្មាំងកំភ្លើងគឺផ្ដាំចេញពីរឿងស្នេហាត្រីកោណដោយពួកគេស្រឡាញ់មនុស្សស្រីតែម្នាក់ដូចគ្នាចំណែកឯរឿងរ៉ាវមុនឈានដល់ការផ្ទុះអាវុធនោះជនរងគ្រោះបានណាត់គ្នាជាមួយនឹងខ្មាំងកំភ្លើងដើម្បីបាញ់គ្នាតែម្ដង លោកដាវវេលាកាត់ហេតុជនរងគ្រោះបានមកដោះទីតាំងណាត់មុនស្រាប់តែខ្មាំងកំភ្លើងមកដល់តាមក្រោយក៏បានដកកំភ្លើងបាញ់រះយកតែម្ដងដោយមិនផ្ដល់ឱកាសជនរងគ្រោះតតដៃសូម្បីតែមួយគ្រាប់នោះឡើយយ៉ាងណាមិញអ្នកថ្ងៃដដានោះបើយោងតាមគណនី Facebook ឈ្មោះថាអាសាបានបង្ហោះនៅទិន្នភាពคลิปវីដេអូបង្ហាញអំពីសកម្មភាពវិញ្ញាណខណ្ឌជនរងគ្រោះខាងលើបានចូលសន្ធិទ្ធយុវតីម្នាក់ដោយបានសុំជួបម្ដាយនិងប្រពន្ធជាលើកចុងក្រោយ ព្រមទាំងផ្ដាំផ្ញើសំទោសដល់ប៉ាម៉ាក់និងប្រពន្ធខ្លួនថាប៉ិជាស្រឡាញ់ពួកគាត់ខ្លាំងណាស់ហើយពេលនេះរូបគេបានទៅកន្លែងថ្មីហើយកុំបារម្ភអីហើយកាន់តែរន្ធត់នោះបើយុវតីរូបនេះមិននាំពាក្យមកប្រាប់នោះទេនឹងយករូបនាងទៅនៅជាមួយតែម្ដងប្រិមិត្តនេះគេតាក់ទងនឹងករណីភ្ញាក់ផ្អើលដែលយុវតីម្នាក់ត្រូវបានប្រឡងជន់ក្នុងគ្រោះបានចូលសន្ធឹកនិយាយរៀបរាប់ថាកូនសំទោសអីចឹងណា កូនស្រឡាញ់ប៉ាម៉ាក់ស្រឡាញ់ប្រពន្ធបាទយំអោបដែលធ្វើឲ្យគ្រប់គ្នាឃើញហើយបាទប៉ិតជាសង្វេកនិងសំណោះសំណោកមែនតើអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះឲ្យយើងមកតាមដាននៅអត្តបទមួយទៀតទឹកចិត្តល្អប្រពៃណាស់ថ្ងៃប្រឡងបាក់ឌុបព្រះចៅអធិការវត្តព្រៃឆ្លាក់ឯខេត្តស្វាយរៀងចាស់ថ្លារៀបចំអាហារ3ថ្ងៃជាប់គ្នាដល់បេក្ខជនមកប្រឡងមហាជនបានដឹងហើយថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភ
ក្នុងប្រទេសកម្ពុជាជាមួយនឹងទិន្នភាពប្រឡងជាច្រើនបានកើតឡើងទន្ទឹមទៅនឹងថ្ងៃប្រឡងនេះដែរបាននិមិត្តមើលភូមិសាស្ត្រខេត្តស្វាយរៀងគឺបានសង្កេតឃើញវត្តប្រៃឆ្លាក់ដែលមានព្រះចៅអធិការវត្តព្រះនាមថាយ៉ងសុកសានបានរៀបចំទទួលផតនិងអាហារប្រគេនព្រះសង្ឃព្រមទាំងបងប្អូនទាំងអស់ដែលនិមន្តនិងអញ្ជើញមកប្រឡងនៅក្នុងខេត្តស្វាយរៀងយ៉ាងកក់ក្តៅបំផុតកម្មវិធីនេះទៀតចោតលោកគ្រូព្រះចៅអធិការវត្ត បានដឹងថាព្រះអង្គបានរៀបចំទទួលអាហារក្នុងរយៈពេល3ថ្ងៃជាប់គ្នាដោយមួយថ្ងៃមាន3ពេលមានពេលព្រឹកពេលថ្ងៃត្រង់និងពេលល្ងាចគណៈការរៀបចំបែបនេះគឺព្រះចៅអធិការវត្តបានរៀបចំ5ឆ្នាំមកហើយរួមទាំងឆ្នាំនេះលើកឡើងតែសម័យកូវីដតែប៉ុណ្ណោះចំពោះការចំណាយគឺថវិកាព្រះអង្គគ្រប់តលរួមជាមួយនឹងថវិកាបានមកពីសាប្រជាជនគ្រប់មជ្ឈដ្ឋាននៃវត្តព្រៃឆ្លាក់ស្ថិតនៅក្នុងភូមិព្រៃឆ្លាក់ក្រុងស្វាយរៀងខេត
ទីអារាមទេថែមទាំងលះបង់ធនធានជ
ជួយសម្រួលទុកលំបាកដល់ប្អូនៗថ្ងៃប្រឡងបាក់ឌុបថែមទៀតផងបាក់ប្រិមិត្តនេះគឺតាក់ទងនឹងទឹកចិត្តដែលជគុណដល់ប្របីខ្លៃថ្លាបានធ្វើចង្ហាន់ក៏ដូចជាអាហារ៣ពេលបីថ្ងៃជាប់ៗគ្នាជូនដល់សាស្តានុសិស្សបានដែលបានមកប្រឡងណាបាទពិតជាទឹកចិត្តបាទល្អមែនតើអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះ